ថ្ងៃហ្នឹងក្រោកព្រឹកព្រលឹមឡើងមកអត់សូវខ្លួនទេបងប្អូនអើយព្រោះអត់សូវបានគេងអញ្ចឹងក៏កំងគ្រឿងក្នុងជ្រូកគេ2គីឡូឲ្យដឹកបត់ដល់ផ្ទះធ្វើអំបិលញ៉ាំភ្លាមភ្លាមអំបិលយើងធ្វើអត់យូរទេគ្រឿងក្នុងយើងមកដល់យើងលាងទឹកឲ្យស្អាតស្អាតហ្នឹងណាក្រោកពេលព្រឹកព្រលឹមអាចញ៉ាំបានគ្នាឡើងជាង10នាក់គ្រឿងក្រៅរបស់យើងមានតែប៉ុណ្្នឹងឯងហើយបានអង្គស្រូវថ្មីសែនក្អូបមកទៀតទៅហើយអែមណាស់បងប្អូនអើយអំបិលឡើងឈ្ងុយ នឹកឃើញកាលតងន់ប៉ៅប៉ៅអំបិលញ៉ាំសឹងរាល់ថ្ងៃពួកសូវហ៊ានញ៉ាំចំណីខាងក្រៅម៉ែនេះបងប្អូនញ៉ាំតែរសជាតិស្រាលស្រាលលហើយត្រឡប់ដល់ឥឡូវកាលពីមុនអត់សូវហ៊ានធ្វើអំបិលញ៉ាំខ្លួនឯងទេព្រោះគិតថាវាយូរហើយញ៉ៃញ៉ៃគ្រឿងច្រើនតែពេលអាសាធ្វើញ៉ាំញយញយទៅស្រួលឯងនេះដំបូងយើងមិនលីងខ្ទឹមសិនណាដាក់ខ្ទឹមនឹងឲ្យឡើងពណ៌ពងកន្លាតចេះហើយយើងស្រង់ខ្ទឹមចេញទុកតែខ្លាញ់ចន្លោះពេលហ្នឹងយើងដាក់ដាំទឹកឲ្យហើយទៅព្រោះទ្រាំតែយើងឆាអង្គឆាអីឆ្អិនទឹករបស់យើងចាប់ផ្ដើមពុះដែរខ្លាញ់ខ្ទឹមពងនេះបោះឲ្យប៊ីយហឺខ្ទឹមដំជាមួយនឹងឆពៅប្រៃម្លិញវាឲ្យឡើងឈ្ងុយល្អសិនសម្រាប់ដាក់អង្គដែលយើងបានលាងទឹកស្អាតហ្នឹងចូលមកម្លិញតទៀតបាញ់កាញ់គ្រឿងក្នុងជ្រូកយើងញ៉ាំឆ្ងាញ់ជក់មាត់មែនតើបែកញើសស្រួលខ្លួនណាស់ដោយសារតែវាជាតិគ្រឿងក្នុងហ្នឹងហ្មងបងប្អូនទាំងអស់គ្នាអើយពេលញ៉ាំអីញ៉ាំអីយើងថែរក្សាសុខភាពយើងទៅកុំអាងអីយករសជាតិឆ្ងាញ់យករសជាតិដិតជូរប្រៃផ្អែមដិតដិតហ្នឹងអត់សូវល្អទេប៉ះខែហ្នឹងខែក្តៅទៅវាហួតហែងអាក្រក់ណាស់អញ្ចឹងយើងញ៉ាំរសជាតិស្រាលស្រាលហើយព្យាយាមញ៉ាំទឹកឲ្យបានច្រើនទៅវាល្អសម្រាប់សុខភាពរបស់យើងបងប្អូននឹងដាក់អង្គហើយដាក់គ្រឿងក្នុងជ្រូកចូលថែមគ្រឿងឲ្យហើយមកចាំដាក់ប្រៃព្រោះយើងប្រើឆពៅប្រៃមកស្ទុះទៀតវាចេញជាតិប្រៃមកទៀតហើយអញ្ចឹងចាំពេលក្របអង្គរីកសាច់ឆ្អិនសម្យើងថែមគ្រឿងបន្តទៀតគ្រឿងក្នុងជ្រូកលឿនទេងាស់ប្រហែលជា20 30នាទីនឹងឆ្អិនហើយតែមកស្ទុះនេះបងប្អូននេះសាច់យើងក៏ផុយល្មមថ្លើមអីក៏ឆ្អិនបេះដូងសួតអីមានទាំងអស់និយាយទៅមួយសែតហ្មងថ្ងៃហ្នឹងអំបិលបាញ់កាញ់គ្រឿងក្នុងជ្រូកហ្នឹងឃ្លានតាំងពីយប់កំងអ្នកលក់ទុកតាំងពីយប់ព្រោះចង់ញ៉ាំមួយថ្ងៃហើយចេះតែមានពេលធ្វើតតាស្រួលខ្លួនចេះនឹកឃើញអត់ឃ្លានញ៉ាំបាយញ៉ាំអីបងប្អូនចង់ញ៉ាំតាមអំបិលហ្នឹងងទៅពេលអញ្ចឹងគាត់ធ្វើហូបទាំងព្រឹកហ្មងទៅស្រង់សាច់ចេញអស់ហើយយើងក៏បេះបាញ់កាញ់រាយចេញពីគ្នារួចបងចូលក្នុងទឹកអំបិលតែម្ដងទៅព្រោះអំបិលនេះខ្ញុំធ្វើភ្លាមចែកគ្នាញ៉ាំអស់ភ្លាមភ្លាមទេថែមគល់ខ្ទឹមជាមួយស្លឹកខ្ទឹមទៀតមកអូយនិយាយថាក្លិនណាឈ្ងុយអស់តោះហ្មងនេះបើសិនយើងធ្វើញ៉ាំអត់អស់ចាំពេលរៀបញ៉ាំចាំបងបាញ់កាញ់ក៏បានបេះដូងយើងអីនេះវាថាឆ្អិនមកល្មមឆ្ងាញ់ងាស់ដាក់គ្រឿងប៉ុណ្ណឹងទៅជាតិយកទៅណាមិនអស់ជាពិសេសហ៊ុនខ្ចីនេះខ្ទិះណាស់ជាពិសេសកលៀនជ្រូកបងប្អូនខ្ញុំធ្វើតាមគេលក់នៅផ្សារគេអត់យកអីចេញទេគេស្ងោរម្ដងទៅមូលអញ្ចឹងទៅពេលដែលញ៉ាំមិនគេហាន់អ្នកផ្ទះនិងអ្នកធ្វើការនេះអ្នកខ្លះគេចេះញ៉ាំសណ្តែកអ្នកខ្លះគេក៏អត់ចេះអញ្ចឹងដាក់សណ្តែកខ្លះអត់ខ្លះដួសអំបមកនេះអំបយើងរបៀបថាវាក្របនៅពងបកួយហើយមានបាញ់កាញ់ទុនទុននៅក្នុងហ្នឹងអូយជាតិមែនទឹកបបរយើងហ្នឹងសុទ្ធតែជាតិហ្មងព្រោះយើងងាស់អាគ្រឿងក្នុងជ្រូកឡើងមិនចេះទៅតែរះអញ្ចឹងហើយយើងទៅក្រោកមកពីគេងរៀងមីមើមីមើបងប្អូនបានបបរក្តៅក្តៅមួយចានអាក្របអង្គនេះពងបកួយហើយមានគ្រឿងក្នុងសពមុខអូ